លោកចំទាវហ៊ុនស៊ីណាតដាក់ចំចំថាអវបត្តិធ្វើខុសលើកដៃសំពះសំទោសរួចខ្លួនស្រួលនេះមិនគូមានទេស្នងការនគរបាលខេត្តកំពតនៅរសៀលថ្ងៃទី25ខែមេសាឆ្នាំ2024បានថ្លែងថាលោកសន្តាបានដឹងពីកំហុសហើយបានធ្វើការសំទោសដោយផ្ទាល់ជាមួយអាយដាមអភិបាលខេត្តនិងសំទោសជាសាធារណៈម្ដងទៀតជុំវិញកំហុសឆ្គងរបស់ខ្លួនក្នុងការថតរូបមិនសមរម្យបន្ទាប់ពីបកគោរូបនេះថតរូបមិនសមរម្យភ្ជាប់ជាមួយនឹងរូបសេះសមុទ្រនៅឆ្នេរសមុទ្រខេត្តកំពតនៅរសៀលថ្ងៃទី25ខែមេសាឆ្នាំ2024នេះអាយដាមម៉ៅថូនិនអភិបាលខេត្តកំពតបានអនុញ្ញាតឲ្យលោកសន្តា KH មោះប្រើប្រាស់ក្នុង Facebook ចូលជួបដើម្បីធ្វើការសំទោសនៅកំហុសឆ្គងដែលបានថតរូបដោយគ្មានសីលធម៌ជាមួយនឹងរូបសំណាកសេះសមុទ្រក្នុងក្រុងកំពតថ្មីៗនេះអាយដាមអភិបាលខេត្តបានធ្វើការអប់រំណែនាំក្នុងនាមជាបងដើម្បីឲ្យលោកត្រូវធ្វើជាយុវជនល្អក្នុងសង្គមហើយផ្សព្វផ្សាយអ្វីដែលល្អឲ្យបានច្រើនហើយធ្វើការផ្សព្វផ្សាយសំទោសបែបណាក៏ដោយឲ្យបងប្អូនប្រជាពលរដ្ឋគាត់ឈប់ខឹងនិងលើកលែងទោសហើយឈប់ប្រព្រឹត្តអ្វីដែលខុសបន្តទៀតជុំវិញនឹងការចេញមុខសំទោសរបស់សន្តា KH នៅចំពោះមុខអភិបាលខេត្តកំពតកាលពីម្សិលមិញនេះគេឃើញលោកចំទាវហ៊ុនស៊ីណាតបានចេញមុខបង្ហោះសារលើកឡើងបែបនេះថាចំពោះខ្ញុំវិញគិតថាអវបត្តិធម៌ធ្វើខុសលើកដៃសំពះសំទោសរួចខ្លួនស្រួលនេះមិនគូមានទេម្យ៉ាងទៀតបើនៅតែបន្តវប្បធម៌លើកដៃសំពះសំទោសរួចខ្លួនយុវវ័យចំនួនក្រោយៗនៅតែប្រើចរិតនេះដដែលមិនខានមើលមុខក្មេងនេះនៅសាយការទៀតជំវិញនឹងការលើកឡើងរបស់លោកចំទាវហ៊ុនស៊ីណាតបែបនេះគេឃើញអ្នកលេងបណ្ដាញសង្គមជាច្រើនក៏បានចូលទៅខមមិនលើកឡើងបែបនេះដែរថាខ្ញុំធ្លាប់ឃើញគាត់អ៊ូតថាបានរៀនសូត្រចេះដឹងខ្ពង់ខ្ពស់ណាស់អ្នកមីងតែមើលទង្វើគាត់អង្គុយលើកៅអីនិយាយឆ្លើយតបទៅលោកពូអភិបាលខេត្តដាក់ដៃលើតុស្មើគ្នាបងវល់កៅអីនេះបង្ហាញថាមនុស្សគាត់គ្មានសីលធម៌គ្មានសុជីវធម៌សម្រាប់គោរពមនុស្សចាស់ទេខ្ញុំបាទមិនមែនរុញឲ្យខ្លោចរួយរោលឲ្យឆៅទេប៉ុន្តែមើលទៅទៅភ្នែកពេកបើសិនជាខុសហើយរួយខ្លួនហើយបានក្រំតែសំទោសអញ្ចឹងដដែលក្មេងៗអាចបន្តធ្វើមានតែលើសដើមម៉ាក់អ៊ំនិយាយត្រូវណាស់បើទោះបីជាមិនជាប់ទោសអីក៏គូតែពីណីដែរមិនគូឲ្យរួយខ្លួនបែបនេះទេដូចជាការបំរើសង្គមនានាជាដើមគូណាស់តែចាប់វិធានការច្បាប់ឲ្យទៅលើជនណាប្រព្រឹត្តអសីលធម៌ក្នុងសង្គមត្រូវមានច្បាប់ពិន័យឬក៏មានទោសទៅបើនៅតែត្រឹមហៅមកអោបប្រំឲ្យសំទោសដដែលអញ្ចឹងពួកជនអស់ទាំងនេះនៅមិនខ្លាចញញើតច្បាប់ឡើយនៅតែផ្កើនប្រហើនទង្វើផ្សេងផ្សេងអសីលធម៌ដដែលពេញសង្គមនឹងដូចឃើញជាស្ដែងសង្គមរាល់ថ្ងៃខុសលើកដៃសំទោសរួចខ្លួនតែនៅមានអំពើអញ្ចឹងបន្តទៀតការហៅមកអោបប្រំគឺអោបប្រំហើយតែគូណាមានច្បាប់ពិន័យឬដាក់ទោសបន្ថែមទៅបានអ្នកក្រោយមិនហ៊ានប្រព្រឹត្តទង្វើផ្សេងបន្តទៀតនោះប្រជាជនខ្មែរនឹងកោតញញើតច្បាប់ក្នុងប្រទេសតាមខ្ញុំសង្កេតមើលឃើញកាយវិការរបស់ក្មេងម្នាក់នេះចរិតរបស់គាត់គឺឆ្លើយជាការឆ្លើយតបលោកចំទាវហ៊ុនស៊ីណាតបានលើកឡើងថាចាពិតមែនហើយមើលគាត់អង្គុយទៅកៅអីវិលហើយឆ្លើយកាត់ទៀតអ្នកខមមិននិយាយមកមើលតែគាត់ខុសដល់ថ្នាក់ណាអញ្ចឹងគាត់បានបកស្រាយហើយនឹងខ្ញុំមិនកាន់ជើងអ្នកខុសទេតែនេះគាត់មនុស្សជួយសង្គមច្រើនមកហើយដែលគ្រាន់តែជាការលេងតែជ្រុលបន្តិច